មើលមុខ fan ប្រុយណេបាទមួយបាទនេះបាទគឺ fan ប្រុយណេបាទគាត់គឺនេះបាទ fan ប្រុយណេមួយដែរបាទអូបាទសូមមើលមុខគាត់ចំបាទគាត់ឈ្មោះបងម៉ាច់បងម៉ាច់ខ្ញុំបាទបាទហើយនេះគឺគ្រូសវណ្ណក៏ fan ប្រុយណេដែរហើយនឹងអឺពេលនេះអឺមួយទៀតគឺលោកគ្រូសេរីក៏ fan ប្រុយណេដែរបាទអញ្ចឹងអឺចាំមើលតើប្រុយណេនៅកម្ពុជានោះតើ fan ប្រុយណេនិង fan កម្ពុជាអ្នកណាឈ្នះបាទអញ្ចឹងសូមមើលមុខ fan កម្ពុជាបាទខ្ញុំបាទបាទ fan កម្ពុជាអូបាទខ្ញុំឲ្យស្រួលបាទ fan កម្ពុជាអូលេខគុណក៏ជា fan កម្ពុជាដែរបាទអញ្ចឹងគឺ4ទល់នឹង4មានន័យថាមានន័យថា fan កម្ពុជា4នាក់ fan ប្រុយណេ4នាក់ប៉ុន្តែដេគុណគឺគាត់អត់បាច់ចាក់ទេគឺគាត់ទទួលបានជ័យជំនះដោយស្វ័យប្រវត្តិបាទដោយសារគាត់គ្រប់គ្រងកន្លែងឈ្នះបាទអឺសុំសួរតិចតើ fan ប្រុយណេឬក៏ fan កម្ពុជា កម្ពុជា អូកញ្ញា fan កម្ពុជាវិញទៀតហើយបាទអញ្ចឹងមានន័យថា5ទល់នឹង4ណាកញ្ញាបាទយើងចាំមើលទាំងអស់គ្នាតើល្ងាចនេះកម្ពុជាឬក៏ប្រុយណេឈ្នះយើងនឹងចាំមើលទាំងអស់គ្នាបាទ។